ី1ចាប់ដើមបាទជំរាបសួរអូនអូនថ្ងៃនេះសម្ដែងនៅក្នុងតួអង្គអីគេដែរថ្ងៃនេះខ្ញុំសម្ដែងនៅក្នុងតួអង្គរឿងរាមកេរ្តិ៍នៅក្នុងឈុតមួយដែលខ្ញុំត្រូវដើរតួសម្ដែងជាតួស្វាពូចាខ្ញុំស្វាពូដែរសម្ដែងនៅខ្ញុំបាទដូចគ្នាណែនាំឈ្មោះទទួលស្នេហ៍គេជុំម្នាក់ម៉ាត់ណាខ្ញុំឈ្មោះខុនសាលចាខ្ញុំឈ្មោះសឿនសេងហួតខ្ញុំឈ្មោះវិរៈបុត្រអារម្មណ៍រំភើបសប្បាយចិត្តទេនៅពេលដែលបានចូលរួមសម្ដែងក្នុងរឿងស្វាពលនេះជាតួអង្គស្វាពលនេះចាខ្ញុំពិតជាមានអារម្មណ៍សប្បាយចិត្តដោយសារណាមួយជាក្តីសម័យនិងជាការចូលចិត្តនិងភាពចូលចិត្តបំផុតនៅក្នុងជំនាញមួយនេះអញ្ចឹងពេលដែលខ្ញុំបានសម្ដែងអ្វីម្ដងគឺពិតជាមានអារម្មណ៍សប្បាយចិត្តខ្លាំងតែចាអូនវិញសប្បាយចិត្តមោទនភាពសប្បាយចិត្តខ្លាំងបានចូលល្ខោនខោបានចូលរួមសម្ដែងកម្មវិធីនេះណោះបាទចាអូនវិញខ្ញុំសប្បាយចិត្តដែលបានមកសម្ដែងនៅទីនេះជាលើកទី1របស់អូនទេក៏មិនខ្ញុំលើកទី1មុនមកធ្លាប់បានចូលរួមសម្ដែងក្នុងព្រឹត្តិការណ៍អញ្ចឹងអត់ដែលបានរៀនអត់ខ្ញុំអត់ដែលប្រងតឹងលើកទី1ដែររៀនណាបានរៀនតែរៀនបានបាទអូខេហើយចំពោះការហាត់រៀននេះហាត់រៀនរយៈពេលប្រហែលដែរចំណែកខ្ញុំហាត់រៀនចំនួន4ឆ្នាំឯបងចាអូនហាត់រៀនទៅលើផ្នែកគេខ្លះជារួមជាដំបូងពេលដែលយើងហាត់ជាដំបងហ្នឹងគឺយើងពត់ដៃពត់ជើងចាហាត់យកកាយសម្បទានដល់ពេលចំណែកទី2គឺយើងហាត់ក្បាត់បាទដូចជាក្បាត់ស្វាពលក្បាត់យកជាដើមចានឹងក្បាត់ពធំមួយពធំពីរទៅតាមដែលគ្រូគាត់បង្ហាត់មកយើងនឹងម៉ោងសិក្សាដែលគាត់បង្ហាត់មកយើងចាមានថាអូនកំពុងតែសិក្សានៅសាលាណាដែររងថ្ងៃនេះខ្ញុំកំពុងតែសិក្សាបច្ចុប្បន្នខ្ញុំកំពុងតែសិក្សានៅសាលាមធ្យមវិចិត្រសិល្បៈចាអរគុណអូនចាអរគុណច្រើន